បាទសួស្តីអ៊ំមីងពូណាបងប្អូនបាទជនរួមជាតិទាំងអស់បាទសូមលេងសើចបន្តិចហើយបាទដោយសារខ្ញុំជាអ្នកធ្វើ YouTube អញ្ចឹងសូមអធិប្បាយណែនាំនៅវីដេអូនេះគឺខ្ញុំដើរផ្សារផ្សារហ្នឹងឈ្មោះ Aldi បងប្អូនផ្លាកគេដាក់លើនោះបាទហើយការដើរផ្សារនេះទៀតសោតវាងាយងាយបំផុតបងប្អូនមានជម្រើសមានជម្រើសយ៉ាងម៉េចបងប្អូនចាំមើលខ្ញុំរាយរាប់ប្រាប់ជូនអ្នកគ្នាបាទបាទបងប្អូនឃើញរទេះដាក់ទម្រាបជួរនោះទេបាទនៅស្រុកអូស្ត្រាលីគេមានប្រើកាក់កាក់វាមាន10សេន5សេន10សេន20សេន50សេនអីចឹងទៅមាន1ដុល្លារ2ដុល្លារយើងយកកាក់ហ្នឹងញុកចូលនៅក្នុងអាទិសហ្នឹងដើម្បីយកអាទិសហ្នឹងមកប្រើហើយយើងយកទៅដាក់វិញទៅយើងបានកាក់ហ្នឹងមកវិញរីឯយើងមិនចង់ប្រើអាទិសទេយើងប្រើកន្ត្រកគេឲ្យយើង free ដើម្បីយកទៅដាក់ម្ហូបដែលយើងរើសយកមកគិតលុយហ្នឹងបាទយើងរើសម្ហូបណាដែលយើងចង់បានយើងដាក់ក្នុងកន្ត្រកហ្នឹងទៅឥឡូវខ្ញុំចង់បានអាវ៉ូខាដូបាទអាវ៉ូខាដូវាមានរឹងវាមានចាស់វាមានទុំចូលសាច់ទុនអញ្ចឹងទៅបើយើងយកអារឹងយើងយកធ្វើញោមឬក៏សាឡាត់អញ្ចឹងទៅបើទុនយើងយកញ៉ាំជាមួយទឹកខ្មុំអីបៀកទឹកខ្មុំវិញញ៉ាំអញ្ចឹងទៅឬក៏ធ្វើជាទឹកក្លុកក៏បានដែរបាទអាហ្នឹងអាវ៉ូខាដូរីឯនេះជាត្រសក់ឃើញតម្លៃត្រសក់គេខ្ចប់អញ្ចឹងគេដាក់$2.99យកទៅគិតលុយគេគិត$3បាទអានឹងបងប្អូនត្រូវដឹងបាទរីឯនេះជាផ្លែប៉ោមតោមក៏គេខ្ចប់យ៉ាងដែរបើយើងចង់យកអត់ខ្ចប់ក៏បានដែរយើងយកថ្លឹងគីឡូខ្លួនឯងបើគេខ្ចប់ចឹងហើយស្រាប់មានថា1គីឡូ$3.99បាទបើយកប៉ោមទៅទៀតបន្ទាប់មកយើងយកអាថងមួយតូចនេះដើម្បីទៅរើសយកផ្កាខាត់ណាដែលភាសាអង់គ្លេសគេហៅថា broccoli បាទយើងមុននឹងនេះយើងយកថងតូចហ្នឹងសិនបាទគេមានតាមលំដាប់យើងរើសដាក់ចូលក្នុងថងតូចហ្នឹងហើយបានយកទៅគិតលុយគេដាក់ចូលថងធំហើយរីឯនេះស្ពៃក្តោបគេរ៉េបផ្លាស្ទិកបាទមានបាខូនហ្នឹងទៅដល់គេស្កេនងាយស្រួលបាទនឹងហើយណាមួយកុំឲ្យវាខ្មៅស្ពៃហ្នឹងផងហើយរីឯនេះជាសាច់មកជួសាច់គឺសាច់មានសាច់ក្រកសាច់ជ្រូកសាច់មាន់សាច់ទាសាច់អីតាមតែចំណង់ចូលចិត្តបាទគឺយកសាច់គោស្តេកនេះ5ប្រទេសហ្នឹងតម្លៃ $17.86បាទយកទៅធ្វើស្តេកញ៉ាំហើយសាច់ចិញ្ច្រាំមានសាច់មាន់សាច់គោសាច់ជ្រូកអីចឹងទៅបាទគេមិនចិញ្ច្រាំទេគេកិនហើយគេខ្ចប់ចឹងដើម្បីមានសុវត្ថិភាពបាទបាទមកហូបដើម្បីមកហូបដើម្បីមានសុវត្ថិភាពគេធ្វើអញ្ចឹងឥឡូវរកមើលឈីសបន្ទះនេះសម្រាប់យកទៅធ្វើសែនវិចតែគេដាក់ថា tasty cheese បាទ tasty cheese ហ្នឹងគឺមានអរសជាតិបាទwestcare បាទក្រុមហ៊ុនគេដាក់ westcare ហើយរីឯនេះជានំគេហៅថា rice cracker original rice cracker made in cambodia បាទគឺធ្វើនៅស្រុកខ្មែរអញ្ចឹងស្រុកខ្មែរយើងអស្ចារ្យដែរមានម្ហូបកប៉ិកកប៉ុកក៏មកលក់នៅក្នុងប្រទេសអូស្ត្រាលីដែរក៏ដូចជាប្រទេសផ្សេងៗក្នុងโลกដែរបាទអញ្ចឹងយក rice cracker នឹងមួយទៅហើយនឹងអានេះ yogurt បាទភាសាអង់គ្លេសគេហៅថា yogurtខ្មែរយើងតែងតែហៅទឹកដោះគោជូរអររសជាតិវាគឺ vanilla មកឈ្មោះ vanilla បាទហ្នឹងហើយយកមកប្អប់ហ្នឹងទៅដូចជា4ដុល្លារទេបាទ4ដុល្លារវាមាន6ប្អប់ទូចៗនៅក្នុងហ្នឹងហើយនេះទឹកដោះគោភាគច្រើនខ្ញុំចូលចិត្តអា A2
វារៀងថ្លៃប៉ុន្តែវាមានគុណភាពវាឈ្ងុយបាទអញ្ចឹងយកទឹកដោះគោមួយដបហ្នឹង1លីត្រហ្នឹងវា6ដុល្លារបាទអូនេះមិន1លីត្រទេបាទ2លីត្របាទ2លីត្រ2លីត្រទេ1លីត្រហ្នឹងហើយនេះរុក្ខជាតិយើងទិញយកទៅដាំលម្អផ្ទះទៅបាទហ្នឹងហើយមកហ្នឹងអញ្ចឹងឯងមានគ្រប់សពបែបយ៉ាងទាំងអស់ហ្នឹងអាឌីនេះបាទមានលក់ចានលក់ឆ្នាំងលក់ចក្រានអីចឹងបងប្អូនខ្វះចក្រានឬក៏ចង់ញ៉ាំ hot pot អីគេមានចក្រានគេមួយមួយលក់ទៀតយើងទិញទៅយើងមានជម្រើសបងប្អូនចក្រានហ្នឹង49ដុល្លារ99សេនបាទដូចខ្ញុំនិយាយដដែលដដែលចឹងគេចុចសេនសេនចុងចុងហ្នឹងដើម្បីបំភាន់ផ្នែកថាថោកតែយើងមិនដឹងយកទៅគិតទៅវា50ដុល្លារទៅហើយបាទរីឯនេះជាទឹកខ្មុំទឹកខ្មុំ100% អូស្ត្រាលីសុតសាតបាទខ្មុំអូស្ត្រាលីសុតសាតបាទគេច្រកដបបែបហ្នឹងមកស្រួលច្បាច់ដាក់លើនំប៉័ងអីចឹងទៅហើយនេះគេហៅចែម mix berry មាន mix មានចែម mix ចែមក្រូចចែមអីយ៉ាងបីយកទៅបៀកនំប៉័ងអាហារពេលព្រឹកអីឬក៏អាហារពេលយប់អីយើងខ្ជិលអីយើងយកហ្នឹងមកបៀកទៅហើយផឹកទៅដោះគោទៅគេងទៅបាទអាយរីអានីគេហៅថាបន្លាមកោពុកមាត់បងប្អូនឡាមកោពុកមាត់តម្លៃវាថោកនិយាយទៅវា9ដុល្លារទេកន្លែងខ្លះ30-40ដុល្លារយើងទិញតែណមមនោះកោឲ្យបោះចោលជារបស់គ្មានបានការទេបងប្អូនហើយរីអាយបងប្អូនណាគាត់ចូលចិត្តប្រើថ្នាំដុសថ្មីហើយគាត់មានការឈឺចាប់ថ្មីហើយប្រើម៉ាកសិនសូដានេះទៅបាទវាជួយឲ្យយើងធូរស្បើយនឹងថ្មីយើងណាហើយនេះជាប្រហុកគេហៅ anchovy fillet បាទត្រីគេផ្លះយកសាច់ដាក់ត្រាំធ្វើដូចប្រហុកប៉ុន្តែគេត្រាំទឹកខ្លាញ់គេត្រាំខ្លាញ់មិនមែនដូចប្រហុកយើងស្អុយទេប្រហុកនេះអាចញ៉ាំផ្ទាប់ជាមួយសាឡាត់ឯបានបាទឬក៏យកធ្វើប្រហុកខ្ទិះក៏បានដែរខ្ញុំតែងតែយកអានោះមកប្រើបាទធ្វើប្រហុកខ្ទិះឥឡូវទៅទៀតហើយបាទចេះដើរចុះដើរឡើងរឹសយកចុះរឹសយកឡើងហ្នឹងគិតលុយលោកកប៉ៅអស់លុយអលេងអីក៏មិនដឹងដែរបាទអត់គ្រប់តម្លាក់ចេញវិញទៅបាទក៏មានការអៀនខ្មាស់យើងយោយោយើងអត់យោទៅដល់ហើយគិតលុយខ្វះដកចេញវិញទៅបាទហើយក្រដាស់មានក្រដាស់ធ្វើម្ហូបមានអញ្ចឹងយើងរើសយកទៅបាទងាយស្រួលយើងប្រើក្រណាត់យើងប្រើក្រដាស់ហើយបោះចោលរីឯនេះគេហៅ meat pie ផាយហ្នឹងគឺនំធ្វើម្សៅសបកខាងក្រៅគេធ្វើ snow ដាក់សាច់ខាងក្នុងហ្នឹងទៅដូចខ្មែរយើងបាទធ្វើនំស្អីគេណាចំហុយអញ្ចឹងគេដាក់សាច់អញ្ចឹងទៅហើយនេះice cream មកជួ ice cream បងប្អូនដើររក ice cream ណាញ៉ាំតម្លៃថោកថោកចង្ការវាចុះតម្លៃតម្លៃពាក់កដាលទេយើងទិញទៅបាទចង្ការ ice cream មកអបអបជាង10ដុល្លារដែរយើងខ្ជិលចាំដល់ពេលវាចុះថោកចាំយើងទិញបាទយើងរស់តាមគេហៅថាស្ថានភាពរបស់យើងគេញ៉ាំអីបានញ៉ាំយើងញ៉ាំបានដូចគ្នាបណ្ដាយើងមើលពេលខ្លះចុះថោកយើងញ៉ាំទៅយោចាំទិញមានថ្ងៃមានខែគេចុះថោកហើយយើងមកតម្រង់ជួរដើម្បីគិតលុយបាទដល់ពេលយើងអត់យករទេះគឺយួរធ្ងន់បាក់ដៃអញ្ចឹងបាទឥឡូវយើងមកដល់ហើយយើងដាក់ចិត្តតុកគេហ្នឹងយើងលើកអីវ៉ាន់ដាក់លើហ្នឹងលើតុកគេមានខ្សែពៀនអូមកលាក់មកលាក់អ្នកគេឈរមុនគេគិតមុនអញ្ចឹងទៅហើយយើងរើសដាក់អញ្ចឹងទៅគេមានដែកមួយដាក់ខណ្ឌសម្រាប់ next customer មុនអញ្ចឹងបាទឥឡូវទៅឲ្យគេគិតលុយទៅបាទឥឡូវខ្ញុំអត់បានថតពេលគិតលុយទេបាទចាំដល់ពេលហើយចេញមកក្រៅ
គឺដាក់ចូលគូឡានហើយបាទព្រួយពេលគិតលុយហ្នឹងគ្មានអ្នកថតទេថតខ្លួនឯងជាថតទៅបាទឥឡូវមកឯងចំណៃដាក់គូឡានដល់ចុងសវាយោអាអាយស្គ្រីមហ្នឹងមុនមកឃ្លានឥឡូវមកដល់ផ្ទះបាទបើកឡានផងអាយស្គ្រីមផងឥឡូវមកដល់ផ្ទះចាប់ផ្ដើមចាប់អារម្មណ៍បើកមើលអាប្រដាប់កោពុកមាត់នេះមុនបាទមើលសិនតើវាមានគុណភាពយ៉ាងម៉េចអាចប្រើបានម្មបោះចោលទៅយើងបាច់ខ្វល់89ដុល្លារបាទងាយបងប្អូនមានតែប៉ុណ្ណេះទេយកមកចែករំលែកជូនអ្នកទាំងអស់គ្នាដើម្បីទស្សនាកំសាន្តបើខ្ញុំមិនអធិប្បាយទេហាក់បីដូចជាវីដេអូនេះងាប់ចាក់តែភ្លេងឲ្យបងប្អូនមើលអីអានេះថតវីដេអូឃើញតែចាក់ភ្លេងអត់និយាយអត់អីដឹងវាចង់និយាយពិសេសអានឹងក៏វាបង្កើតដែរយើងត្រូវតែអធិប្បាយប្រាប់គេប្រាប់ឯងបាទនៅស្រុកហ្នឹងវាអញ្ចឹងណារស់នៅបែបនេះបែបនោះបាទអ្នកធ្វើ YouTuber តោះតែយើងអញ្ចឹងបាទអញ្ចឹងមានតែប៉ុណ្ណេះទេជួបគ្នានៅវីដេអូក្រោយទៀតខុសឆ្គងសូមអធិស្ឋានបាទបាយបាយ